ខ្ញុំសូមនមស្ការប្រគុណចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីជួបជាមួយនឹងអាត្មាភាពហើយសំណាងហើយមានសំណាងទៀតហើយថ្ងៃនេះអាត្មាភាពចង់លើកយកជាទស្សនៈអប់រំមួយតកតងទៅនឹងអសោផលដែលជាជាអ្នកមេរបស់ខ្មែរយើងយកមកជាគតិក្នុងការត្រិះរិះពិចារណាជាទស្សនៈអប់រំ គឺតកតងទៅនឹងផលនៅក្នុងទីនេះដែលអាត្មាភាពសិក្សាស្រាវជ្រាវរកឃើញផលមានសាមសិបបំបីយ៉ាងហើយជាប់គ្នាផលមានបួនយ៉ាងទៀតក៏មានដែរតែក្នុងនេះទីនេះអាត្មាភាពសូមលើកយកផលជាប់គ្នាតែម្ដងផលមានសាមសិបបំបីយ៉ាងគួរសិក្សារៀនសូត្រផលមានបួនយ៉ាងក៏គួរត្រិះរិះពិចារណាយកមកជាប់គ្នាឥឡូវអាត្មាភាពសូមលើកយកផលសាមសិបបំបីយ៉ាងដើម្បីចែកជូនជាគតិក៏ដូចជាការត្រិះរិះពិចារណា ណាផោ31គឺភ័យខ្លាចពាក្យតេះដៀលរបស់អ្នកដតទីទី2ភ័យខ្លាចអំពើណាអំពីពាក្យតេះដៀលរបស់ខ្លួនឯងបញ្ជាក់ម្ដងទៀតផោទី2ហ្នឹងគឺភ័យខ្លាចអំពីពាក្យតេះដៀលរបស់ខ្លួនឯងទី3ភ័យខ្លាចពេលដែលធ្វើអំពើអាក្រក់អំពើបាបលាមកហើយខ្លាចអ្នកដតីដឹងក្រោយពេលស្លាប់ទៅនឹងទៅកាន់អបាយភូមិ មានរោគប្រែតអសុរកាយនិងតិរច្ឆានជាដើមទី4ភ័យខ្លាចអាជ្ញារបស់ពរាជ្យឬអាជ្ញារបស់រដ្ឋអំណាចដែលគ្រប់គ្រងប្រទេសទី5ភ័យខ្លាចគេល្អជាងខ្លួនទី6ភ័យខ្លាចគេមានជាងខ្លួនទី7ភ័យខ្លាចគេចេះជាងខ្លួន28ភ័យខ្លាចគេពូកែជាងខ្លួន 26ភ័យខ្លាចគ្មានអ្នកស្រឡាញ់ស្និទ្ធស្នេហា11គឺភ័យខ្លាចគ្មានមនុស្សស្មោះត្រង់យល់ចិត្តខ្លួន12ភ័យខ្លាចបានស្វាមីមិនល្អមិនប្រកបដោយធម៌13ភ័យខ្លាចខ្លួនមិនស្អាតគ្មានអ្នកណាគេស្រឡាញ់14ភ័យខ្លាចក្រកំភ្លេចខំប្រឹងរកទ្រព្យដោយសុចរិត15ភ័យខ្លាចគេមានជាងខ្លួន 15ភ័យខ្លាចគេដណ្ដើមទួនាទីខ្លួន16ភ័យខ្លាចបាត់បង់អំណាច 17ភ័យខ្លាចគេរឹបអូសយកទ្រព្យសម្បត្តិរបស់ខ្លួន 18ភ័យខ្លាចបាត់បង់មនុស្សឬវត្ថុជាទីស្រឡាញ់ 19ភ័យខ្លាចគេបោកប្រាស់ខ្លួន 20ភ័យខ្លាចគេក្បត់ខ្លួន តែខ្លួនឯងក្បត់គេ 21ភ័យខ្លាចគេល្បីល្បាញមានមុខមាត់ជាងខ្លួន 22ភ័យខ្លាចគេខ្ចីលុយហើយមិនសង ព្រោះថាមនុស្សឥឡូវពិបាកទុកចិត្តណាស់ ពិបាកស្មោះត្រង់ណាស់ រោគអ្នកស្មោះត្រង់មិនឃើញទេ មនុស្សឥឡូវពិបាកទុកចិត្តណាស់ យើងស្មោះត្រង់នឹងគេ តែគេមិនស្មោះត្រង់នឹងយើងទេ ឧទាហរណ៍ដូចជាអ្នកខ្ចីលុយ មកខ្ចីលុយយើងដំបូង គឺផ្អែមល្ហែមលួងលោមយើង សរសើរយើងពីនេះពីនោះអីចឹងទៅ បន្ទាប់មកក៏ ពឹងឲ្យយើងជួយ ឬក៏ខ្ចីលុយយើង ខ្ចីលុយនឹងកំណត់ថាខ្ចី $200 ឬក៏ $300 ឬក៏ 400,000 ឬក៏ 1,000,000 រៀលលុយខ្មែរយើងអីចឹងទៅ ថាកំណត់ដល់ថ្ងៃនេះខែនេះឆ្នាំនេះនឹងសងយើងវិញហើយ ដល់ពេលដល់កំណត់ថ្ងៃអត់សងទេសូមលើកទៅខែក្រោយខែក្រោយក៏មិនឃើញសងសោះ ឃើញតែខ្ចីតែអត់ឃើញចាស់អត់ឃើញទុំសោះចេះតែខ្ចីរហូតចឹងទៅចាំដល់ខែក្រោយមួយទៀតខែក្រោយមួយទៀតខែក្រោយមួយទៀតក៏បាត់បាត់ទៅរហូតដល់ឆ្នាំក្រោយឆ្នាំក្រោយមួយទៀតក៏បាត់ទៅមួយទៀតបើខ្ចីលុយខ្មែរត្រូវសងជាលុយខ្មែរដោយបទចម្រៀង របស់លោកព្រាបសុផាតជាមួយនឹងបងស្រីកញ្ញាអសុគុណកញ្ញាក៏ច្រៀងថាខ្ចីលុយខ្មែរសងលុយខ្មែរខ្ចីលុយដុល្លារសងលុយដុល្លារហ្នឹងឯងញាតិញោមហើយអ្នកខ្លះហ្នឹងពូកែខ្ចីមែនតែអ្នកខ្លះខ្ចីក៏សងអ្នកខ្លះខ្ចីក៏មិនសងខ្ចីទៅបាត់រហូតតែម្ដងអាត្មាភាពក៏ធ្លាប់ឆ្លងកាត់ដែរ ហើយមួយទៀតរឿងខ្ចីលុយអញ្ចេះសុំចិត្តថាបើសិនជាខ្ចី100ដុល្លារដល់ថ្ងៃដល់ខែកំណត់សូមឲ្យសងវិញ100ដុល្លារទៅហើយបើថាបើខ្ចី1លានរៀលសងវិញសង100រៀលបើខ្ចី200ដុល្លារដល់ថ្ងៃកំណត់ដល់ខែមានលុយសងគេម្ដងទាំង200ដុល្លារទៅអ្នកខ្លះខ្ចី200ដុល្លារសងម្ដង20ម៉ឺនសងម្ដង100,000សងម្ដងទៀត100,000ទៀតអញ្ចឹងទៅអ្នកខ្លះខ្ចី300ដុល្លារសង $200 អ្នកខ្លះខ្ចី $300 ដែរសង $200
100 ដុល្លារ ទៀត ដាច់ ត្មង អត់ សង នេះ អា នឹង ក៏ ធ្វើ អញ្ចឹង អី អត់ ល្អ ទេ លុយ មិន ងាយ រក ទេ យើង ត្រូវ គិត អំពី ទឹក ចិត្ត របស់ គេ ថា គេ ឲ្យ យើង ខ្ចី លុយ មិន មែន ដោយ សារ ថា គេ នឹង ជា អ្នក មាន ទេ តែ ដោយ សារ គេ ស្រឡាញ់ គេ រាប់ អាន យើង គេ ស្មោះ ត្រង់ នឹង យើង ដោយ គេ គិត ថា យើង នឹង ស្មោះ ត្រង់ នឹង គេ ដែរ ចុះ បើ យើង ឧបមា ថា យើង ខ្ចី លុយ គេ គេ អត់ សង យើង mà này thì dương chơi lôi kế dương gặp son kế ta kế nó bị bạ chặt phần nè hay đập pê kế chụp pẹt lôi dương hay kế mình son dương tại dương mình chặt chẳng mạch đài anh nói dương trâu riêng trâu chơi riêng dọc chặt kế đã chặt luôn ai hay bật thạc chơi pi rôi đà la tế đo khai miên lối son kế hay cớp ta mà đo pi rôi đà la tên không son mà đo ha sắp đà la đo cái ha sắp đà la tiết mà đo mà rôi đà la ọt đi kế miên lối ai dương chơi cớp pi rôi đà la hạt ấy dương rọt lôi ở kê son rọt lôi son kê với mình bán pi rơi đờ là rứa cọ bay rơi đờ là cho bờ dương mấy con nực hơi ập trên nực hơi là tất chất của con kê chăng à nhiệt nhộm anh đứng phía khác mình tập hiếp và ai bạch bạ sa mà kê như này này rồi tham phiếp bia sầm nắng cro na chỉ con nè sai cả sợi co thế tai bờ vót tập bờ tham phiếp số bay tai chụp vẹt lôi nồi na mình nè tăng bị khmê mau số bay tai mùi rơi riêng lôi khmê cọ khmê bờ vót rahot mà đo pe lại lâu nấy, mà miên ngày nấy, có tham mình tai chơi lôi nè ná, số bay tai mùi rơi riêng lôi mày, bà miên ót con ná có tham cầm rót chơi bóng thót cứ cầm rót nè, bà chơi sai sập mơn, mà phim trời tại song bên sai sập mơn, ót miên song mà đo pi mơn mà đo pram mơn mà đo bập mơn này, nấy cứ chia tụng lót o là mà phim, ai mà phim có song chơi cầm lấy thà, dướng chia đẹp chơi lôi cái đấy chỉ nè ok chơi lôi cái đấy dướng trời